កីឡាករឈុតសេរីវណ្ណថងនៅថ្ងៃស្អែកនេះត្រូវប៉ះជាមួយនឹងជើងខ្លាំងម្នាក់ដែលធ្លាប់ប៉ះកីឡាកររ៉ាឌីគុនខ្មែររបស់យើងដែលធ្លាប់ចាញ់ពិន្ទុទៅលើកីឡាកររ៉ាឌីម្ដងនេះថាតើឈុតសេរីវណ្ណថងរបស់យើងអាចយកឈ្នះទៅលើកីឡាករម្នាក់នេះបានដែរឬទេប្រិមត្តអាចខមមិននៅខាងក្រោមវីដេអូតាមការគូតើចំណុចទាំងនេះវណ្ណថងអាចស៊ូបានដែរឬអត់អញ្ចឹងនេះគឺជាការប្រកួតមួយចំនួន4ប្រទេសតែម្ដងនៅថ្ងៃស្អែកនេះគឺថ្ងៃទី25ប្រិមិត្តគឺមានការប្រកួតបដាល់គុនខ្មែររបស់យើងគឺកីឡាករគុនខ្មែររបស់យើងច្រើនដងគូសំហើយក្នុងនេះគឺអត់មានលើកយកឈុតសេរីវណ្ណថងសារតែការប្រកួតនេះគឺវណ្ណថងត្រូវប៉ះជាមួយនឹងកីឡាករម្នាក់ដែលធ្លាប់ចាញ់ពិន្ទុកីឡាកររ៉ាឌីអញ្ចឹងការប្រកួតនេះតាមមើលប្រិមិត្តគិតថាវណ្ណថងអាចថាមានឧបសគ្គដែរទេដោយសារតែការប្រកួតមួយនេះឯគូនេះអាចថាយើងអាចថាខ្លាំងក៏អាចថាបានមិនសូវខ្លាំងក៏អាចថាបានដោយសារតែគឺកីឡាករនេះគឺធ្លាប់ចាញ់ពិន្ទុកីឡាកររ៉ាឌីម្ដងហើយអញ្ចឹងអត់មានដែលជា fan វណ្ណថងគឺបើទុកចិត្តទៅលើកីឡាករឈុតសេរីវណ្ណថងតែម្ដងគឺប្រកាសជាឈ្នះ 100% តែម្ដងអញ្ចឹងយើងចាំមើលជាក់ស្ដែងក្នុងការប្រកួតដោយសារតែការប្រកួតកីឡាករនេះក៏មិនមែនលំដែរហើយក៏មិនមែនស្ពៃជ្រក់ដែលយើងដកញ៉ាំស្រួលៗទៅមកការប្រកួតតែមានការប្រែប្រួលក៏ដូចជានៅលើសង្វៀនម្ដងគេម្ដងយើងតែប្រហែសគឺប្រហោងតែប្រហែសបើយើងស្លាប់តែប្រហែសគេស្លាប់អញ្ចឹងទៅអញ្ចឹងការប្រកួតនេះគឺមានកីឡាករគុនខ្មែរយើងគឺបាទភក្តីគុនខ្មែរយើងក៏ដូចជាកីឡាករបាទគុនខ្មែរយើងម្នាក់ទៀតគឺបាទយេនីណាអញ្ចឹងឲ្យមានសំលើកកីឡាករគោចោះប្រិមិត្តណាអញ្ចឹងប្រិមិត្តស្អែកនេះកុំភ្លេចទស្សនាទាំងអស់គ្នាហើយប្រិមិត្តអាចខមមិននៅខាងក្រោមវីដេអូថាតើអ្នកលេងគុនខ្មែររបស់យើងបាទនឹងឈ្នះទាំងអស់ឬយ៉ាងណាយ៉ាងណីបាទដោយសារជុំគ្នា4ប្រទេសឯណោះប្រិមិត្តណាបាទ4ប្រទេសប្រិមិត្តបើតាមការបង្ហោះរបស់អេដមីនតារាគុនខ្មែរបានបង្ហោះចំបាទពីការប្រកួតបាទគឺអ្នកលេងគុនខ្មែរយើងនៅថ្ងៃទី25ស្អែកនេះគឺត្រូវប៉ះជាមួយ4ប្រទេសបាទចំនួន4ប្រទេសគឺភូមាអេរ៉ង់ចិននិងអាស៊េរីប្រិមិត្តណាបាទអញ្ចឹងគឺយើងចាំមើលទាំងអស់នេះថាតើអ្នកលេងគុនខ្មែរយើងអាចនឹងមានសង្ឃឹមឈ្នះប្រមាណ%ប្រិមិត្តបាទអាចខមមិនតាមការគូបាទអរគុណជួបគ្នានៅវីដេអូក្រោយ